អីវ៉ាន់ទិញតាមផ្សារ Cambodia Trade ទាំងអស់មាន4កញ្ចប់4ប្រអប់ចាំមកបើកមើលទាំងអស់គ្នាអីគេខ្លះពួកអីពេលកំងហ្នឹងភ្លេចហើយថាមានអីគេខ្លះ OK យកមកបើកប្រអប់មុនគេប្រអប់នេះមកពីអឺអូ Sela Pepper អូបាទទេ Sela Pepper មានអីក្រៅពី pepper កំងខ្លួនឯងតែតែភ្លេចហើយតែកំងទៀតតែតែតែអូប្រអប់ក្នុងប្រអប់នេះទៀតអូដឹកជូនតាមប្រៃសណីប្រហែលជាប្រៃសណីគេទៅខ្ចប់បន្តទៀត OK ចូលដល់ប្រអប់ដដែលអូ ថា pepper pepper មែនអ่ะអំបិលអូនេះឃើញហើយទិញអំបិលហ្នឹងវាស្រួលពួកអីអាដបហ្នឹងយើងអាចមួទៅវាកាន់ណាកាន់បានដបថ្មតែស្អាតស្អាតតែប៉ិតទិញកាដូឲ្យគេក៏បានដែរស្លាប pepper មួយទៀតអូនេះអានេះបានម្រេចពួកអីដបម្រេចហ្នឹងមានស្រាប់មួយហើយហីអញ្ចឹងហើយយើងគ្រាន់តែទិញម្រេចយកមកដាក់បន្ថែមទៅបានហើយពួកយើងដាក់ដបសម្រាប់ធ្វើកិនម៉ត់ហ្នឹងហើយនេះហើយអត់ទៅថ្លៃទេកញ្ចប់អញ្ចឹងធូរថ្លៃវារៀងថ្លៃដបបន្តិចតែបើយើងទិញយកមកតាំងចេះអត់ទៅថ្លៃទៅដល់កញ្ចប់ទី2កញ្ចប់ទី2មកពីណាទៅអលុកអសបាត់អីអ្វីទៅណអឺអូតែសុខភាពស្លឹកគ្រៃខ្ញីខ្មៅតែសុខភាពនេះគឺផលិតផលខ្មែរកំងក្នុង Cambodia Trade គឺផលិតផលខ្មែរទាំងអស់ស្លឹកស្លឹកគ្រៃគ្រប់គ្រឿងអូអានេះទឹកបំបត្តិក្លិនធ្វើឲ្យក្អូបក្លិនស្លឹកគ្រៃក្អូបស្អាត OK ដល់កញ្ចប់ទី3កញ្ចប់ទី3នេះមកយ៉ាងនេះហើយគេ Village Work អូកន្លែងគាត់ក៏ធ្វើផលិតផលកែច្នៃនេះតែនតែនតែនទុយោសម្រាប់ញ៉ាំកាហ្វេទុយោអស័យអូលយទុយោនេះវាមិនមែនមានតែមួយទំហំទេណាវាមានធំមានទូចគិតថាស្មានតែវាស្មើគ្នាតាតែវាមានធំមានទូចហើយទៅគេឲ្យជាមួយនឹងច្រាដោះមួយទៀតនេះហើយថងខ្ចប់គេនេះក៏ស្អាតដែរនេះមានធំមានទូចចង់បានប៉ុណ្ណាបឺតលឿនបឺតយូរបានប៉ុន្មាន2 4 6 8 10ទុយោអូស្អាតសម្រាប់អ្នកលក់កាហ្វេគឺត្រូវការទិញទុយោឈើបែបនេះជួយដល់បរិស្ថានគេថាទៅរកដងតែញ៉ាំទុយោផងពួកអីអត់ចង់ប្រើផ្លាស្ទិកឥឡូវញ៉ាំទុយោអើយ What? OK អញ្ចឹងកញ្ចប់ទី4កញ្ចប់ចុងក្រោយវ៉ាវអូពួក make up មកពីហាងតែមួយខាងគាត់ប្រើកែច្នៃឡើងវិញអានេះដូចគេបេស៊ីម៉ងមើលក៏អីតែស្អាតតែពណ៌តក្រូចពណ៌ដូច iPhone 17អញ្ចឹងឥឡូវយើងប្រើកំពណ៌តក្រូចសិនគីឡូតិចទៀតយើងបានទិញអាទូរស័ព្ទពណ៌តក្រូចម្ដងអូស្អាតនឹងខ្ជូតមើលទៅមាំនេះខាងក្រៅវាអត់មានតម្លាក់អីច្រើនទេវាសាមញ្ញទេប៉ុន្តែវាក្រាស់ល្អប្រហែលជាមាំប្រហែលជាប្រើបានយូរមើលទៅពេលមើលតាមរូបដូចមិនសូវប្រហែលប៉ុន្តែនៅក្រៅនេះស្អាតកាបូប make up អរអរគុណ Bye bye. តែនេះគឺជាផលិតផលដែលខ្ញុំកំងទិញតាមរយៈ cambodiatrade.com ហើយគ្រប់គ្រងផលិតផលខ្មែរគ្រប់គ្រង website ខ្មែរ។